ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើសារាយយ៉ាអួរវិធីក្នុងការធ្វើវាគឺងាយហើយលឿនទៀតរសជាតិរបស់វាគឺប្លែកឆ្ងាញ់មែនតើអ្នកទាំងអស់គ្នាអាចសាកល្បងធ្វើបានមុននឹងយើងចាប់ផ្ដើមធ្វើបង្អែមមួយមុខនេះសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនៗផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀត ចា៎ឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាទឹកដោះគោជូរបងប្អូនអាចជ្រើសរើសទឹកដោះគោជូរតាមការចូលចិត្តបានហើយនេះគឺជាម្សៅ Agar Agar ហើយនេះវិញគឺជាសារាយពីពោគ្រប់រសជាតិជាដំបូងហ្នឹងគឺយើងត្រូវចាក់សារាយចេញពីប្រអប់វាឲ្យហើយទៅ ចា៎ឥឡូវនេះគឺស្រ័យផុនយើងបានត្រៀមរួចរាល់ហើយអញ្ចឹងបន្ទាប់មកទៀតគឺយើងយកឆ្នាំងធំមួយឬក៏ប្រអប់ធំមួយមករៀបវាដាក់ចូលទៅក្នុងនឹងអ្នកទាំងអស់គ្នាអាចប្រើជាឆ្នាំងរាងមូលដូចខ្ញុំម្ចាស់ក៏បានឬមួយក៏អាចប្រើជាប្រអប់ជ្រុងវិញក៏បាន នៅពេលដែលយើងរៀបសារាយពីពោរួចហើយគឺយើងអាចទុកវាមួយឡែកបានបន្ទាប់មកទៀតគឺយើងមកចាប់ផ្ដើមធ្វើសារាយយ៉ាអួរវិញម្ដងជាដំបូងហ្នឹងគឺយើងត្រូវចាក់ទឹកចំនួន 360 មីលីលីត្រនឹងចូលទៅម្សៅអាការអាការចំនួន130ក្រាមអញ្ចឹងបងប្អូនត្រូវមើល instruction នៅលើកញ្ចប់អាការអាការរៀងៗខ្លួនព្រោះការលាយទឹកគឺវាខុសគ្នាទៅតាមប្រភេទដែរ ហើយមួយទៀតវិញប្រសិនបើបងប្អូនអត់មានម្សៅអាការអាការនឹងទេបងប្អូនអាចប្រើជាម្សៅសារាយរូបត្រីផងយើងធម្មតាក៏បានដែរនៅពេលដែលយើងចាក់ម្សៅអាការអាការនឹងចូលហើយគឺយើងត្រូវកូរវាឲ្យសព្វនៅក្នុងទឹកនោះ នៅពេលដែលយើងកូរវាបានសព្វល្អហើយគឺយើងត្រូវលើកវាមកដាក់នៅលើភ្លើងរួចហើយត្រូវកូរនៅលើភ្លើងនោះរហូតដល់វាពុះល្អ នៅពេលដែលម្សៅអាការជាមួយនឹងទឹកយើងបានពុះល្អហើយគឺយើងអាចចាប់ផ្ដើមដាក់ទឹកយ៉ាអួរនឹងចូលទៅទឹកយ៉ាអួរគឺយើងប្រើចំនួន 360 មីលីលីត្រ ដូចគ្នាបន្ទាប់មកទៀតគឺយើងត្រូវកូរទឹកនោះឲ្យវាឡើងពុះម្ដងទៀត នៅពេលដែលទឹកផុនយើងឡើងពុះម្ដងទៀតហើយគឺយើងអាចដកវាចេញពីភ្លើងបានហើយ មុននឹងយើងអាចយកទឹកនេះទៅចាក់ចូលទៅក្នុងស្រ័យពីពោយើងត្រូវទុកទឹកស្រ័យយ៉ាអួរនេះឲ្យវាត្រជាក់បន្តិចសិនតែអ្នកទាំងអស់គ្នាក៏ត្រូវប្រយ័ត្នដែរកុំឲ្យវាត្រជាក់វានឹងកកតែម្ដងអញ្ចឹងយើងគ្រាន់តែឲ្យវាត្រជាក់បន្តិចសិនទេហើយចាំយើងយកទៅចាក់ចូលទៅក្នុងស្រ័យពីពោយើងនៅពេលដែលយើងចាក់ទឹកស្រ័យផុនយើងចូលទៅគឺយើងត្រូវចាក់វាតិចតិចប្រសិនបើយើងចាក់តែម្ដងចូលទៅច្រើនទៅវាធ្វើឲ្យខូចទ្រ
Nếu bây để dân chạy tức sẵn và ua cho tức nông sẵn bí bố nâng rụi hái cứ dân trời dột viết tức đã khá xây nông tu tức có nâng rồi dạp bê mùi màu. Bạn tốt bị dân dột viết tức đã khá xây nông tu tức có rồi dạp bê mùi màu rụi hái cứ viết lăng cọ bạp nền chân bong bà ôn ai chạy viết đã chán rụi hái cạch chỉ đông đông đội nông khê cơ bàn. Sạch sải phân dân cứ lang tuân là mới tay mà đòn chân môn được dân ai chạm vi châu tới không chan bán lưu tra tại dân dọc ở vậy đại miền riêng đáng một quả vi son khang bảy ni sạch sải phân dân cứ lang tuân là mới tay mà đòn. Bởi xin chị bọn bọn tặng ở khía mình cho chất xe rái sạch tuân khăn bày tế nè tặng ở khía của tài bần thoi tật bần tạch bàn. Xe rái giả ua phân dưỡng cư miên rùa chịt phái mình tên và em phóng chú phóng hay trò chạy chân anh tiên.
ចាសស្រ័យយោអូផនយើងគឺបានធ្វើរួចរាល់ហើយអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចខមមិននៅខាងក្រោមបានចាំជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា